ីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណសំណួរពី Channel Ma Matli លោកគ្រូខ្ញុំមានចម្ងល់ចង់ឲ្យលោកគ្រូជួយបកស្រាយតើការគិតអវិជ្ជមានចំពោះអ្នកដទៃវាផ្ដល់ផលល្អនិងផលអាក្រក់អ្វីខ្លះសូមលោកគ្រូជួយបកស្រាយឲ្យខ្ញុំយល់ផងអរគុណលោកគ្រូទុកជាមុនការគិតអវិជ្ជមានចំពោះអ្នកដទៃវាមានផលល្អនោះគឺថាយើងអត់ចាញ់បោកគេនៅពេលដែលនរណាម្នាក់ចូលមករកយើងបើយើងគិតតែល្អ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 យើងងាយក្នុងការចាញ់បោកគេណាស់តែបើយើងគិតអាក្រក់យើងគិតថាតិចម្នាក់នេះបោកប្រាស់ខ្ញុំទេដឹងតិចម្នាក់នេះសម្លឹងឃើញផលប្រយោជន៍អ្វីពីខ្ញុំទេដឹងតិចម្នាក់នេះមានចេតនាល្អមិនល្អពីខ្ញុំទេដឹងតិចម្នាក់នេះចង់បានខ្លួនប្រាណខ្ញុំទេដឹងតិចម្នាក់នេះត្រូវបាននរណាម្នាក់ប្រើមកឲ្យធ្វើជាអ្នកស៊ើបអង្កេតអីទេដឹងអញ្ចឹងនៅពេលដែលយើងគិតអវិជ្ជមានចំពោះគេបែបនេះគឺយើងទទួលបាននៅសតិមួយគឺសតិរបស់យើងបានផុសឡើងសតិរបស់យើងបានផុសឡើងឲ្យយើងមានការប្រុងប្រយ័ត្នជានិច្ចប្រុងប្រយ័ត្នឧទាហរណ៍បើគេនាំទៅកន្លែងណាមួយយើងចាប់ដើមដឹងភ្លាមបើគេមានបំណងចង់ខ្ចីលុយយើងដឹងភ្លាមបើគេធ្វើល្បិចអីមួយយើងដឹងភ្លាមបើគេមានអាការៈណាមួយមិនល្អចំពោះយើងយើងដឹងភ្លាមពីព្រោះថានៅពេលដែលយើងគិតអវិជ្ជមានចំពោះគេសតិរបស់យើងនេះវាបានឡើងមកចំកដាក្បាលខ្លំមើលសកម្មភាពរបស់គេអាការៈរបស់គេគឺខ្លំមើលសង្កេតមើលទៀងទាត់មើលចិត្តចង់មើលហើយនៅពេលដែលឃើញគេបញ្ចេញនូវអាការៈណាមួយខុសប្រក្រតីភ្លាមយើងដឹងភ្លាមយើងដឹងភ្លាមឧទាហរណ៍នៅសុកសុកគេបបួលយើងទៅហូបអីទាំងកដាលយប់យើងដឹងភ្លាមយើងសតិរបស់យើងដាស់ឲ្យយើងប្រុងប្រយ័ត្នថាมันល្អទេអាចមានបញ្ហាអាចជាល្បិចអាចមានគ្រោះថ្នាក់អាចជាអវ័យផ្សេងផ្សេងអាចជាកលអីផ្សេងផ្សេងនេះជាចំណុចល្អដែលយើងគួរតែគិតអវិជ្ជមានចំពោះអ្នកដទៃហើយអ្នកដែលមិនចាញ់បោកគេអ្នកដែលមិនចាញ់បោកគេគឺជាអ្នកដែលគិតអវិជ្ជមានចំពោះគ្រប់គ្នាអញ្ចឹងបើយើងកាន់តំណែងធំអំណាចធំហើយយើងអាចក្តោបអំណាចធំបំផុតគឺយើងបង្កើតនូវការសង្ស័យជាប់ខ្លួនជានិច្ចដោយអាឆាវឆាវចឹងអាឆាវឆាវមិនដែលទុកចិត្តអ្នកណាទេតែងតែសង្ស័យគេជានិច្ចសង្ស័យគេហើយគិតអវិជ្ជមានថានឹងមានរឿងអាក្រក់ណាមួយកើតឡើងនឹងមានរឿងអវ័យមួយកើតឡើងចំពោះខ្លួនចឹងមនុស្សបែបនេះជាមនុស្សដែលមានការប្រុងប្រយ័ត្នណាស់ប្រុងប្រយ័ត្នតាំងពីការនិយាយស្ដីប្រុងប្រយ័ត្នតាំងពីការជួបប្រុងប្រយ័ត្នតាំងពីការទទួលយកបញ្ញើប្រុងប្រយ័ត្នតាំងពីការទទួលយកសំណើប្រុងប្រយ័ត្នតាំងពីការទទួលយកជំនូនហើយចំពោះផលវិបាកឬក៏ថាចំណុចអវិជ្ជមានវិញតើមានឬក៏អត់ចំណុចអវិជ្ជមានគឺមានប្រសិនបើយើងអត់ចេះទប់វាហើយយើងទម្លាក់ចំណុចអវិជ្ជមាននោះដាក់ដល់កម្រិតមួយគឺកម្រិតអនុសម្បញ្ញៈថ្នាក់ចិត្តបើយើងគ្រាន់តែទម្លាក់នៅអារម្មណ៍អវិជ្ជមានតណ្ណន័យអវិជ្ជមានដំណឹងអវិជ្ជមានព័ត៌មានអវិជ្ជមានចូលត្រឹមតែអនុសម្បញ្ញៈថ្នាក់គិតអត់អីទេបើធ្លាក់ចូលដល់សម្បញ្ញៈគិតមានន័យថាយើងគ្រាន់តែគិតអវិជ្ជមានដែលការគិតអវិជ្ជមាននេះជាការគិតមួយឲ្យយើងមានការសង្ស័យតែបើយើងដាក់ចំណុចអវិជ្ជមានទាំងអស់ដែលយើងបានគិតហើយនេះចូលទៅក្នុងអនុសម្បញ្ញៈមួយថ្នាក់ទៀតគឺថ្នាក់ចិត្តតែចូលដល់ថ្នាក់ចិត្តវារងចាំតែថ្ងៃដោះទេវាដូចក្របពូជអញ្ចឹងក្របពូជបើយើងគ្រាន់តែយកមកមើលវាដាក់នៅលើដើមឈើឬក៏ចោងស្បោងវាអត់ដោះទេតែបើយើងដាក់ទៅដល់ដីស្រោចទឹកវាដោះហើយណាអញ្ចឹងបើអនុសម្បញ្ញៈរបស់យើងទម្លាក់ការសង្ស័យនេះដល់អនុសម្បញ្ញៈថ្នាក់ចិត្តវានឹងបង្កើតនៅរូបភាពមួយអាក្រក់របស់យើងគឺវាបង្កើតនៅរូបភាពខ្មៅដល់យើងគឺចិត្តរបស់យើងចាប់ដើមបណ្ដោះវាបណ្ដោះវាថាចាប់ដើមចាប់កំហុសម្នាក់នឹងបើថាយើងគិតពីអាក្រក់គិតពីចំណុចអវិជ្ជមានរបស់ពន្លឺអ្នកដឹកនាំធំធំភាកច្រើនគេយកគ្រាន់តែយកចំណុចទាំងអស់នេះយកមកដាក់នៅក្នុងអនុសម្បញ្ញៈថ្នាក់គិតគឺគិតអវិជ្ជមានដើម្បីប្រុងប្រយ័ត្នដល់តែពេលយើងមិនដឹងអំពីរបៀបនៃការប្រើអនុសម្បញ្ញៈយើងដាក់អ្វីដែលយើងបានគិតអ្វីដែលយើងបានឃើញទង្វើរបស់មនុស្សហ្នឹងធ្វើអាក្រក់ស្ដាប់ឮទង្វើនឹងអាក្រក់មើលឃើញទង្វើនឹងអាក្រក់យកមកគិតអាក្រក់ដាក់ដល់ចិត្តដល់ដាក់ដល់ចិត្តវាដោះវាដោះធម្មធាតុនឹងវាដោះមនោធាតុនឹងវាដោះឡើងដោះឡើងគឺយើងខ្លាចទៅជាមនុស្សម្នាក់ដែលគិតអាក្រក់តែម្នាក់ហ្នឹងគិតអាក្រក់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 យូរយូរសន្សំនៅចំណុចអាក្រក់របស់បុគ្គលនឹងក្នុងពេញខួរក្បាលពេញចិត្តយើងដល់តែពេលសន្សំពេញយូរយូរយូរទៅវាផ្ទុះចេញមកភុច
វាផ្ទុះចេញនៅពេលណាមួយគឺវាផ្ទុះចេញមកបុចដូចដែលក្របពូជដោះអញ្ចឹងវានឹងផ្ទុះចេញមកវាផ្ទុះចេញមកផុចមកគឺវាដោះវាដោះវាដោះវានឹងឲ្យផលនៅពេលកំណត់មួយនៅពេលដែលវាលូតលាស់ទៅចេញផ្លែចេញផ្កានឹងឲ្យគឺជាផលនៅពេលដែលវាដោះនៅចំណុចអវិជ្ជមានកាន់តែធំកាន់តែធំឡើងយើងនឹងមានចំនួនជាមួយគ្នាអាចចំនួនជាការឌឺដងដំបងជាការឌឺដងឯងនិយាយឌឺដងឌៀមដាមឌឺដងឌៀមដាមបន្តមកទៀតចាប់ដើមនិយាយចំទៅចំមកចំទៅចំមកបន្តមកទៀតចាប់ផ្ដើមធ្វើការសម្រេចចិត្តមែនទែនគឺសម្រេចចិត្តថាឆ្លោះបកកាយគ្នាតែម្ដងហើយចុងក្រោយលទ្ធផលគឺមិនអាចរស់នៅជាមួយគ្នាបានទេមានតែការបែកបាក់គ្នាអញ្ចឹងហើយបានជាអ្នកដែលបកកាយប្រើល្បិចអ្នកដែលបកកាយប្រើល្បិចបកកាយប្រើល្បិចក្នុងការបំបែកគេគឺតែងតែយកចំណុចអវិជ្ជមាននឹងយកទៅនិយាយដើម្បីបំបែកបំបាក់គេបើថាបងចង់បំបែកបំបាក់ឆាលីហើយនឹងពន្លឺអញ្ចឹងបងនិយាយអំពីចំណុចអាក្រក់របស់ពន្លឺដាក់តិចរបស់ឆាលីហើយបងនិយាយពីចំណុចអាក្រក់របស់ឆាលីដាក់តិចពន្លឺឲ្យពីរអ្នកនឹងគិតអវិជ្ជមានគ្នាទៅវិញទៅមកគិតយូរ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 ទៅអាការគិតអវិជ្ជមាននេះវាធ្លាក់ចូលដល់ចិត្តចិត្តនឹងវាចាប់ដើមបណ្ដោះរូបភាពអវិជ្ជមានកាន់តែច្រើនឡើងច្រើនឡើងថ្ងៃមួយពេលមួយដែលវាដល់កំណត់របស់វាដល់សីតណ្ហភាពរបស់វាគឺវានឹងផ្ទុះឡើងពីរអ្នកនឹងឆ្លោះគ្នានៅពេលដែលគំនិតអវិជ្ជមានចូលទៅភ្លាមចាប់ដើមចាប់អារម្មណ៍បន្តមកទៀតចាប់ដើមសង្ស័យបន្តមកទៀតចាប់ដើមគិតអាក្រក់បន្តមកទៀតចាប់ដើមវិនិច្ឆ័យថាពិតជាអាក្រក់ហើយក៏ចាប់ដើមឆ្លោះគ្នាទៅចឹងសរុបសេចក្តីមកវិញពីចំណុចដែលប្អូនត្រូវគិតគឺបើយើងគិតអវិជ្ជមានចំពោះអ្នកដទៃគិតត្រឹមតែថ្នាក់អនុសម្បញ្ញៈថ្នាក់គិតទៅបានហើយហើយដើម្បីយើងធ្វើការប្រុងប្រយ័ត្នដើម្បីយើងធ្វើការប្រុងប្រយ័ត្នកុំឲ្យយើងចាញ់បោកគេហើយនៅពេលដែលយើងគិតនៅពេលដែលយើងគិតអវិជ្ជមានត្រឹមតែអនុសម្បញ្ញៈថ្នាក់គិតនេះណាគឺយើងអាចដកវិញបាននៅពេលដែលយើងពិចារណាពិនិត្យទៅឃើញថាមនុស្សនឹងធ្វើល្អមនុស្សនឹងល្អយើងអាចដកវិញបានយើងអាចដកវិញបានតែបើយើងគិតដល់អនុសម្បញ្ញៈថ្នាក់ចិត្តហើយនោះរូបភាពអវិជ្ជមាននឹងវាមិនមែនដកបានទេគឺវាដោះកាន់តែធំដោះកាន់តែធំដោះកាន់តែធំចឹងបើយើងគ្រាន់តែមានការគិតអវិជ្ជមានចំពោះអ្នកដទៃដាក់ត្រឹមតែអនុសម្បញ្ញៈថ្នាក់គិតមានន័យថាយើងគ្រាន់តែសង្ស័យសង្ស័យសង្ស័យយើងអត់តន់ហ៊ានវិនិច្ឆ័យយើងអត់តន់ដាក់ចូលក្នុងចិត្តរបស់យើងដែលសន្មតថាម្នាក់នឹងខូចម្នាក់នឹងអាក្រក់នោះទេហើយបើយើងធ្វើជាមនុស្សម្នាក់ដែលរុញអនុសម្បញ្ញៈដែលតែងតែយករឿងអវិជ្ជមានដែលយើងគិតចំពោះអ្នកដទៃដាក់ចូលក្នុងចិត្តយើងគ្រប់តែរឿងបើយើងដាក់ចូលក្នុងចិត្តយើងគ្រប់តែរឿងយូរយូរទៅយើងនឹងក្លាយទៅជាមនុស្សដែលអត់មានមិត្តភក្តិអត់ហ៊ានរាប់អានគេពីព្រោះអ្នកណាក៏ក្បត់អ្នកណាក៏ក្បត់អ្នកណាក៏អាក្រក់អ្នកណាក៏អាក្រក់យូរយូរខ្លាចមនុស្សអញ្ចឹងយើងដាក់ត្រឹមតែអនុសម្បញ្ញៈថ្នាក់គិតទៅបានហើយគិតថាម្នាក់នេះអាចចេះអាចចោះពេលនេះអាចចេះអាចចោះថ្ងៃខាងមុខអាចចេះអាចចោះពីព្រោះការគិតវានាំឲ្យយើងប្រុងប្រយ័ត្នការគិតនឹងនាំឲ្យយើងមានស្មារតីដល់ពេលយើងសន្មតដាក់ចូលក្នុងចិត្តពុបហើយគឺចាំតែចាប់កំហុសទេហើយនៅពេលយើងចាំតែចាប់កំហុសមានតែរឿងបែកបាក់គ្នាមានតែរឿងឈ្លោះគ្នាទេមួយវិញទៀតនៅពេលដែលយើងគិតអ្នកណាម្នាក់អាក្រក់ត្រឹមអនុសម្បញ្ញៈថ្នាក់គិតនឹងដែលយើងហៅថាសង្ស័យយើងសង្ស័យនឹងយើងសង្ស័យក្នុងចិត្តបានហើយកុំឲ្យគេដឹងកុំបញ្ចេញទង្វើអាការៈកាយភ្នែកឬក៏សកម្មភាពណាមួយឲ្យគេដឹងតែកាលណាគេដឹងក្នុងនាមយើងជាអ្នកដឹកនាំយើងប្រើគេអត់បានទេគ្មានអ្នកណានៅជាមួយយើងបានទេបើគេដឹងថាយើងសង្ស័យគេចេញពីយើងហើយបើយើងជាមេដឹកនាំយើងសង្ស័យគេហើយគេដឹងថាយើងសង្ស័យគេមនុស្សអត់ចង់ឲ្យអ្នកណាសង្ស័យខ្លួនទេអញ្ចឹងគេនឹងចាក់ចេញពីយើងពិតណាស់យើងមានសិទ្ធិក្នុងការគិតអវិជ្ជមានហើយក៏មានសិទ្ធិក្នុងការសង្ស័យតែសង្ស័យក្នុងចិត្តបានហើយបើយើងសង្ស័យបញ្ចេញមកខាងក្រៅយើងធ្លាប់លឺអាឆាវឆាវនិយាយហើយថាបើប្រើមនុស្សកុំសង្ស័យបើសង្ស័យកុំប្រើពិតណាស់យើងអាចសង្ស័យមិនមែនអត់ទេយើងអាចសង្ស័យបុគ្គលិករបស់យើងបានអ្នកនៅក្រោមបង្គាប់របស់យើងបានយើងអាចសង្ស័យនៅពេលដែលមានអាការៈណាមួយមិនប្រក្រតីតាមរយៈទង្វើតាមរយៈពាក្យសម្ដីជាដើមយើងសង្ស័យចុះប៉ុន្តែគ្រាន់តែសង្ស័យបានហើយកុំឲ្យបញ្ចេញអាការៈណាមួយឲ្យគេដឹងឲ្យគេឃើញសង្ស័យហើយធ្វើការស៊ើបអង្កេតដោយខ្លួនឯងធ្វើការសង្កេតដោយខ្លួនឯងដោយកុំឲ្យគេចាប់អារម្មណ៍ថាយើងកំពុងតែស៊ើបអង្កេតយើងសាកគិតមើលថាបើយើងកំពុងតែធ្វើការមានផ្នែក2 3មកនៅពីលើក្បាលយើងតើយើងធ្វើការមិនកើតបើយើងចូលប្រគុណហើយគេដាក់កាមេរ៉ាក្នុងប្រគុណតើយើងជួសមិនចេញមែនទេការសង្ស័យដូចកាមេរ៉ាពីលើក្បាលយើងអញ្ចឹងយើងក្នុងនាមយើងអ្នកដឹកនាំត្រូវមានឧបាយកលឬក៏ប្រាជ្ញាក្នុងការសង្ស័យកុំឲ្យសង្ស័យត្រង់ឆ្កើតឆ្កើតអញ្ចឹងជួនកាលសង្ស័យអ្នកខាងលិចតែធ្វើមិនដឹងមិនលឺរឿងខ្លះធ្វើដឹងរឿងខ្លះធ្វើមិនដឹងអ្នកដឹកនាំ
ធ្វើខ្វាក់ខ្លះទៅធ្វើថ្លង់ខ្លះទៅធ្វើលប់ខ្លះទៅតែកុំឲ្យគេដឹងធ្វើមិនដឹងធ្វើមិនលឺក្នុងរឿងខ្លះគួរដឹងរឿងខ្លះធ្វើមិនដឹងតែអ្វីដែលយើងធ្វើដឹងឬមិនដឹងទាំងអស់ហ្នឹងកុំឲ្យគេដឹងឲ្យសោះតែកាលណាគេដឹងគេគិតតែយើងសង្ស័យគេគេសង្ស័យយើងហើយយើងសង្ស័យគេគេសង្ស័យយើងបើគេដឹងហើយតែយើងសង្ស័យយូរយូរយើងមានទម្លាប់សង្ស័យគិតអវិជ្ជមានយូរយូរបើយើងដាក់អាការសង្ស័យរបស់យើងនោះដាក់អាការគិតអវិជ្ជមានចំពោះអ្នកដទៃនោះដាក់ចូលដល់ក្នុងចិត្តហើយណាយូរយូរយើងអាចคลายទៅជាមនុស្សរោគចិត្តដែរពេលខ្លះគាត់ថាគេឈរមើលយើងលេងសោះយើងសង្ស័យថាអត់ស្រួលទេពេលខ្លះគ្រាន់តែគេនិយាយសរសើរយើងជាការពិតសោះយើងចាប់ផ្ដើមគិតថាអឺមានស្អីមួយចង់បានស្អីមួយពីអញដល់យើងខ្លាចទៅជាមនុស្សម្នាក់ដែលដាក់អាការគិតអវិជ្ជមាននឹងចូលដល់អនុសម្បញ្ញៈធ្នាក់ចិត្តហើយវាខ្លាចទៅជាមនុស្សរោគចិត្តវិញអញ្ចឹងក្នុងរឿងអីមួយគឺយើងកុំឲ្យធ្វើបូរេវិនិច្ឆ័យឲ្យសោះយើងគ្រាន់តែនឹកក្នុងចិត្តខ្លួនឯងដាស់សតិខ្លួនឯងថាខ្ញុំមិនទាន់ជឿកុំប្រើពាក្យថាខ្ញុំជឿថាអ្នកនោះអាក្រក់ឬខ្ញុំជឿថាអ្នកនោះល្អនិយាយដោយកណ្ដាលនិយាយដោយទប់នៅក្នុងអនុសម្បញ្ញៈធ្នាក់គិតគឺខ្ញុំមិនទាន់ជឿនិយាយមកកាន់ខ្លួនឯងយ៉ាងខ្ញុំមិនទាន់ជឿកុំឲ្យធ្វើបូរេវិនិច្ឆ័យថាឯងរឿងនឹងចេះរឿងនឹងចោះគ្រាន់តែឃើញម្នាក់នេះធ្វើអញ្ចេះភ្លាមយើងក៏គិតអញ្ចេះអញ្ចោះភ្លាមសម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចចុះសិននៅក្នុងខមមិនបាននៅសំណួរជាលក្ខរបស់លោកអ្នកយើងខ្ញុំនឹងជឿយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ